បាទសួស្តីយើងចូលមកមេរៀនទី3បាទបច្ចេកវិទ្យាជីវៈបាទនិយាយទៅវិទ្យាវិទ្យាជីវៈគឺសំខាន់បាទនៅក្នុងឧស្សាហកម្មចិញ្ចឹមសត្វកសិកម្មនិងវិស័យថ្នាំពេទ្យសុខាភិបាលនឹងជាដើមដូចជាការផលិតថ្នាំសម្រាប់បាក់តេរីគឺក៏សំខាន់ណាគឺប្រើបច្ចេកវិទ្យាជីវៈនឹងឯងបាទអញ្ចឹងយើងចូលទៅកាន់មេរៀនរបស់យើងទី1គឺការជ្រើសរើសបាទអសន្តោសការបង្កាត់ជ្រើសនៅក្នុងធម្មជាតិគឺតែងតែមានការប្រកួតប្រជែងបាទគឺមានការប្រកួតប្រជែងដើម្បីរស់ការប្រយុទ្ធដើម្បីភាពធន់និងជំងឺបន្សំយ៉ាងល្អនិងទៅនឹងបំលាស់បដូរមជ្ឈដ្ឋានគឺមានលក្ខណៈបន្សំបានល្អធ្វើឲ្យភាពរស់អាចរស់រាននិងបន្តពូជបានបាទអញ្ចឹងគឺដើម្បីតែរស់រាននិងបន្តពូជឯងបាទប្រភេទដែលមិនអាចស្របទៅនឹងលក្ខខណ្ឌខាងលើគឺត្រូវស្លាប់បាត់បង់យើងបើសិនវាអាចសម្របខ្លួនមិនអាចគ្រោះរៀននឹងបន្តពូជបានគឺបាត់បង់ហើយបាទអត់មានចំនួនក្រោយតឲ្យយើងឃើញបាទឧទាហរណ៍នៅក្នុងមជ្ឈដ្ឋានស្ងួតបាទរុក្ខជាតិដែលមានប្រព័ន្ធឫសមិនសូវលូតលាស់ល្អគឺមិនអាចរស់បានទេបាទលំនាំបែបនេះយើងហៅថាជំរើសដោយធម្មជាតិបាទការលេចឡើងនៅការប្រែប្រួលនៃសារពាង្គកាយក្រោយពីគេថាការប្រែប្រួលនឹងគឺបណ្ដាលមកពីមួយតាស្យុងមួយតាស្យុងគឺបណ្ដាលឲ្យមានការប្រែប្រួលលេចឡើងនៅការប្រែប្រួលនៃសារពាង្គកាយបាទនៅក្នុងចំណោមប្រែប្រួលទាំងនេះបាទខ្លះមានប្រយោជន៍ច្រើនហើយខ្លះមានប្រយោជន៍តិចហើយខ្លះទៀតក៏គ្មានប្រយោជន៍ដែរបាទអញ្ចឹងអាណានមានប្រយោជន៍គឺវារស់អាណានដែលគ្មានប្រយោជន៍គឺវាបាត់បង់មនុស្សត្រូវការជ្រើសរើសបាទរើសពូជដែលមានប្រយោជន៍ដើម្បីរក្សានិងបង្កលក្ខខណ្ឌល្អឲ្យមានការបន្តពូជបានហើយពូជនោះគឺលូតលាស់ពីមួយថ្ងៃទៅមួយថ្ងៃបាទដើម្បីបង្កើនគុណភាពដំណាំនិងចិញ្ចឹមសត្វអ្នកស្រាវជ្រាវគឺប្រើវិធីផ្សេងៗដូចជាការបង្កាត់ការធ្វើ hybrid កម្ម clone និង polyploid ploid ឌីជាដើមបាទនឹងគឺជាវិធីសាស្ត្រដែលអ្នកវិទ្យាសាស្ត្របានធ្លាប់ប្រើបាទទី1គឺការជ្រើសរើសចំពោះរុក្ខជាតិបាទគឺ hybrid កម្មនឹងគឺ hybrid កម្មគឺជាការបង្កាត់ពូជខុសគ្នាគឺពូជនឹងខុសគ្នានៃប្រភេទតែមួយឬក៏ប្រភេទខុសគ្នាដើម្បីបានគេហៅថាកូនកាត់ឬក៏កូន hybrid បាទឧទាហរណ៍បើគេយកប្រភេទអំពៅបាទសម្បូរស្ករតែងាយរងជំងឺវាសម្បូរស្ករប៉ុន្តែវាងាយរងនឹងវាងាយនឹងងាយរងជំងឺបង្កាត់ជាមួយអំពៅដែលមានកម្រិតស្ករទាបបាទប៉ុន្តែធន់នឹងជំងឺជាដើមបាទការបង្កាត់រុក្ខជាតិពីរប្រភេទនេះគឺផ្ដល់នៅ hybrid ដែលមានលក្ខណៈរួមដែលធន់នឹងជំងឺហើយសម្បូរជាតិស្ករឃើញមានប្រយោជន៍ទេបាទ hybrid ដែលទទួលបានពីការបង្កាត់របៀបនេះគេហៅថា heterosis បាទការបង្កាត់ជ្រើសចំពោះសត្វបាទការបង្កាត់ជាតិវិធីបង្កាត់ជាតិឬក៏ជ្រើសពូជសត្វនឹងជាការបង្កាត់សត្វដែលកើតពីមេបាមួយគូរវាងមេបានិងកូនរបស់វាបាទគឺកើតពីមេបាមួយគូរវាងគ្នាឬក៏រវាងមេបាទៅនឹងកូនរបស់វាអានឹងគឺយើងកាត់ពូជសត្វបាទការបង្កាត់ពូជជាតិនឹងគឺត្រូវបានគេអនុវត្តក្នុងករណីគេចង់រក្សាពូជមួយបាទដែលមានភាពគេហៅថា homozygote គឺអូម៉ូគឺតែមួយបាទនៃលក្ខណៈអនបាទ
នឹងមកគឺចង់រក្សាទុកពូជបាទគឺយើងប្រើការបង្កាត់ជាតិបាទចំពោះការបង្កាត់ឆ្ងាយវិញគឺជាការបង្កាត់រវាងពូជខុសគ្នាគឺយើងប្រើពូជខុសគ្នាឬក៏រវាងសัตว์ប្រភេទខុសគ្នាឬក៏ប្រភេទខុសគ្នាដែលមានស្រឡាយឆ្ងាយពីគ្នានឹងគឺជាការបង្កាត់ឆ្ងាយស្រួលយល់ទេបាទការបង្កាត់ឆ្ងាយគឺប្រើស្រឡាយឆ្ងាយពីគ្នាបាទឧទាហរណ៍យើងបង្កាត់សេះញីបាទនឹងលាឈ្មោលអញ្ចឹងយើងទទួលបានគេហៅថា Adero ប្រែថាខុសគ្នានឹង Aderosis គេហៅថាសัตว์មួយឈ្មោះថាមួយលេបាទសัตว์មួយលេនឹងគឺសัตว์នឹងធន់បាទរត់លឿនវាដូចសេះអញ្ចឹងហើយធន់ដូចលាអញ្ចឹងបាទការបង្កាត់ឆ្ងាយគឺផ្ដល់ Hybrid ដែលមានលក្ខណៈល្អកម្លាំងខ្លាំងផ្ដល់ទិន្នផលខ្ពស់ឆាប់លូតលាស់ធន់នឹងជំងឺប៉ុន្តែបាទគេថាបាត់ទៅភូត Aderosis នេះបាទ Aderosis នេះបាទលេចចាញ់ពីការបង្កាត់សัตว์នឹងរុក្ខជាតិរវាងពូជដែលខុសគ្នាឬប្រភេទរុក្ខជាតិដែលបង្កើតឡើងបាន Hybrid មានលក្ខណៈប្រសើរជាងមេបាបាទយើងដឹងហើយមួយលេគឺខ្លាំងជាងសេះនិងខ្លាំងជាងលាទៀតបាទការបង្កើត Aderosis នឹងគឺ Hybrid នេះគេហៅថា A អញ្ចឹងមួយលេនឹងអត់អាចយកទៅបន្តពូជបានទៀតទេបាទគឺអត់មានការបន្តពូជបានទៀតទេបាទចំពោះ clone វិញ clone គឺជាកោសិកាមួយក្រុមបាទកោសិកាមួយក្រុមដែលមានប្រភពចេញពីកោសិកាដើមតែមួយគឺចាញ់មកទេពីកោសិកាដើមតែមួយ clone ជាសារពាង្គកាយមួយក្រុមដែលមានព័ត៌មាន genetic ដូចគ្នាបាទ clone នឹងឧទាហរណ៍គេចង់បានជាមញីដែលមានក្រមច្រើនអញ្ចឹងគេយកកោសិកានៃជាមញីនឹងយកមកបង្កាត់ហើយយើងទទួលបានជាមដែលមានលក្ខណៈដូចគ្នាបេះបាត់បាទដោយសារតែព័ត៌មាន genetic របស់វាគឺដូចគ្នា clone រុក្ខជាតិមានជាគេថារុក្ខជាតិមួយក្រុមដែលមានប្រភពចេញពីកជាវិជាលិការុក្ខជាតិមេតែមួយបាទគឺយកជាលិការុក្ខជាតិមេតែមួយនឹងយកមក clone បាទឲ្យបានចំនួនច្រើនហើយព័ត៌មាន genetic របស់វាគឺដូចគ្នាទាំងអស់ដូចទៅនឹងរុក្ខជាតិមេរបស់វាតែម្ដងបាទចំពោះ clone សัตว์វិញគឺជាការបន្តពូជតាមរបៀប clone ជាការបន្តពូជដោយ add ភេទអត់មានការអត់មានភេទញីភេទឈ្មោះទេព្រោះឯកតថ្មីដែលកើតឡើងគឺគ្មានការចូលរួមពីកមែតញីកប៉ែតឈ្មោះនោះទេបាទកូនផ្លោះពិតគឺអាចចាត់ទុកជាក្លូនមួយបានដែរបាទកូនផ្លោះពិតនឹងគឺជាកូនផ្លោះដែលដូចគ្នាណាបាទព្រោះកូនផ្លោះខ្លះអត់ដូចគ្នានេះខ្លះប្រុសខ្លះស្រីបាទឬក៏ខ្លះស្រីដែរទាំងពីរដែរប៉ុន្តែមើលទៅមុខអត់ដូចគ្នាទេបាទអានឹងចំពោះកូនផ្លោះពិតវិញគឺមានលក្ខណៈដូចគ្នាដោយសារវាជាក្លូនបាទហើយពីព្រោះថា zygote តែមួយបាទហើយចែកកោសិកាកូនពីរដែលមានព័ត៌មាន genetic ដូចគ្នាសុទ្ធសាធអញ្ចឹងកូនទាំងពីរនឹងគឺមានលក្ខណៈដូចគ្នាបែបបាត់បាទ polyploidy នេះ polyploidy គឺជាកោសិកាទាំងឡាយណាដែលសារពាង្គកាយមួយមានសំណុំក្រូម៉ូសូមលើសពី 2n បាទសំណុំក្រូម៉ូសូមរបស់ធម្មតារុក្ខជាតិទាំងអស់គឺមាន 2n ប៉ុន្តែបាតុភូត polyploidy នេះគឺក្រូម៉ូសូមវាលើសពី 2n ជាបាតុភូតដែលធ្វើឲ្យចំនួនក្រូម៉ូសូមកើនឡើងតាមពហុគុណនៃ n អាចបាន 2n បាទ 4n ឯជាដើមអញ្ចឹងណាបាទយើងមើលវិស្វកម្ម genetic វិញបាទដំណាក់ផ្សេងផ្សេងនៃការបន្តសែនវិស្វកម្ម genetic ជាសំណុំនៃបច្ចេកទេសដែលធ្វើបន្តសែនចំណែកមួយទៅក្នុងកោសិកាបណ្ដោះមួយបាទ
ដើម្បីធ្វើយ៉ាងណាឲ្យកោសិកានោះទទួលបានលក្ខណៈថ្មីនិងហ្សែនដែលបន្តេនោះបាទគឺយើងបន្តេហ្សែនដែលថ្មីបន្តេថ្មីទៅលើកោសិកាបណ្ដោះមួយហើយកោសិកានឹងទទួលបានលក្ខណៈថ្មីដែលមានហ្សែនដែលយើងបន្តេចូលនឹងបាទអានឹងគឺជាវិស្វកម្មសេនេតិកហើយបាទវិស្វកម្មសេនេតិកមាន4ជំហានបាទគឺជំហានទី1គឺយើងកាត់តគេហៅថា molecule ADN ជាអង្កត់តូចៗបន្ទាប់មកទៀតយើងបញ្ចូល ADN ដែលយើងកាត់បាននឹងទៅក្នុង plasmid របស់ bacteria ធម្មតា plasmid bacteria វាមានរាងមូលអញ្ចឹងហើយវាមានការស្វ័យដំឡើងស្វ័យលឿនបាទហើយបន្ទាប់មកក៏បង្កើតឲ្យវាទៅជា clone កាលណាវា clone គឺវាមានព័ត៌មាន synthetic នឹងគឺដូចគ្នាទាំងអស់ហើយក្រោយមកទៀតយើងឲ្យវាសម្ដែងចេញឲ្យសែនទៅជា protein អញ្ចឹងវាអាចបង្កើតទៅជា proteinplasmid របស់ bacteria មានរាងជារង្វង់តូចបិទជិតបាទអានឹងគឺជាប្រភេទពាក្យថា plasmid ហ្នឹងចំណុចទី2ឧទាហរណ៍ផ្សេងៗនៃការបន្តេសែនក៏ចំពោះការផលិតអរម៉ូនអង់ស៊ីលីនបាទអរម៉ូនអង់ស៊ីលីនយើងដឹងហើយគឺជាប្រភេទអរម៉ូនមួយដែលព្យាបាលជំងឺទឹកនោមផ្អែមដែលព្រោះកោសិការបស់យើងអ្នកខ្លះក៏មានកោសិកាដែលអត់អាចផលិតអង់ស៊ីលីនបានគ្រប់គ្រាន់ដូច្នេះយើងចាក់អង់ស៊ីលីនចូលទៅក្នុងប្រព័ន្ធឈាមយើងក្រោយពីយើងបរិភោគអាហារទៅតើការផលិតអង់ស៊ីលីននឹងគឺធ្វើដោយម្ដេចគេអាចបន្តេសែនពីកោសិកាមនុស្សទៅក្នុងកោសិកាបាក់តេរីឬក៏វីរុសបាទសែនមនុស្សនឹងគឺសែនដែលផលិតអង់ស៊ីលីននឹងឧទាហរណ៍គេបន្តេសែនដែលផលិតអរម៉ូនអង់ស៊ីលីនបាទទៅក្នុងបាក់តេរីហើយបាក់តេរីនឹងមានសែនដែលបន្តេនឹងគឺមានសែនផលិតអង់ស៊ីលីននឹងហើយសំយោគទៅជាអរម៉ូនអង់ស៊ីលីនរបស់មនុស្សបានអញ្ចឹងបាក់តេរីនេះអាចសំយោគអរម៉ូនអង់ស៊ីលីនបានហើយលក្ខណៈនៃអរម៉ូនអង់ស៊ីលីនដែលសំយោគដោយគឺមានលក្ខណៈដូចគ្នាបាទទៅនឹងអរម៉ូនអង់ស៊ីលីនដែលសំយោគនៅក្នុងខ្លួនយើងក៏យើងអាចយកមកចាក់ចូលក្នុងខ្លួនយើងធ្វើឲ្យវាអាចព្យាបាលជំងឺទឹកនោមផ្អែមប្រភេទដែលយើងខ្វះអរម៉ូនអង់ស៊ីលីននឹងដែរបាទខគឺការរុក្ខជាតិបន្តេសែនបាទក្នុងបច្ចេកទេសក្នុងការផលិតគេមានផ្សិតគេថាផ្សិតមេរ៉ូតេស្យូមមានបន្តេសែនមួយដែលអាចសំយោគគេថាស៊ីយ៉ាណាមីតអ៊ីដ្រាតាសបាទស៊ីយ៉ាណាមីតអ៊ីដ្រាតាសគឺជាអង់ស៊ីមអង់ស៊ីមនេះបំលែងស៊ីយ៉ាណាមីតឲ្យទៅជាអ៊ុយរ៉េដែលជាប្រភពអាសូតបាទសម្រាប់ការលូតលាស់របស់រុក្ខជាតិនិងជាប្រភេទផ្សិតនឹងសែននេះគឺត្រូវបានបញ្ចូលទៅក្នុងដើមថ្នាំជក់បាទវិស្វកម្មសេនេតិកគឺផ្ដល់ផលប្រយោជន៍ទៅដល់កសិករដូចជារុក្ខជាតិធន់នឹងជំងឺសត្វល្អិតចង្រៃអាកាសធាតុបាទថ្នាំសម្រាប់សត្វល្អិតនិងថ្នាំសម្រាប់ស្មៅបាទវាធ្វើឲ្យរុក្ខជាតិលូតលាស់បានល្អនិងបង្កើតគុណភាពដីដាំដំណាំផងដែរបាទអានឹងជាបច្ចេកទេសក្នុងការផលិតផលប្រយោជន៍នៃការធ្វើវិស្វកម្មសេនេតិកបាទនៅក្នុងវិស័យសុខាភិបាលការផលិតដែលបានពីបច្ចេកទេសនៃវិស្វកម្មសេនេតិកនៅក្នុងវិស័យសុខាភិបាលគេអាចផលិតសារធាតុមួយចំនួនដែលមានប្រយោជន៍សម្រាប់តបស្កាត់ពីការទន្ទ្រានពីមេរោគផ្សេងៗដូចជាយើងផលិតប្រូតេអ៊ីនសម្រាប់ព្យាបាលជំងឺឧទាហរណ៍យើងផលិតអង់ស៊ីលីនគឺព្យាបាលជំងឺទឹកនោមផ្អែមអរម៉ូនលូតលាស់យើងអាចផលិតដើម្បីព្យាបាលជំងឺក្រឹសដែលជាជំងឺលូតលាស់យឺតនឹងហើយផលិតអង់ទាពីរ៉ង់សម្រាប់ជំងឺមហារីប្រឆាំងនឹងវីរុសអីជាដើមហើយអរម៉ូនអេរីត្រូប្រូតេអ៊ីនគឺសម្រាប់អ្នកជំងឺកង្វះឈាមហើយនឹងអង់តេលូគីនគឺជាសម្រាប់ព្យាបាលជំងឺមហារីអីជាដើមបាទអ
ង់ទីប៊ីយោទិកជាសារធាតុដែលសំញាំហើយផលិតដោយមីក្រូសារពាង្គកាយគឺដោយពពួកបាក់តេរីហ្នឹងសម្រាប់ព្យាបាលជំងឺគឺបង្កដោយបាក់តេរីយើងផលិតដោយពពួកវ៉ៃរុសឬក៏បាក់តេរីផ្សេងៗហ្នឹងដើម្បីមកព្យាបាលបាក់តេរីឧទាហរណ៍penicillin អា penicillin គឺផលិតចាញ់ពីផ្សិតបាទមីក្រូសារពាង្គកាយដែរគឺផ្សិត penicillium បាទអញ្ចឹង streptomycin និង tetracycline គឺយើងផលិតចាញ់ពីបាក់តេរី streptomyces បាទអានឹងគឺវាផលិតប្រភេទកោសិកាមីក្រូសារពាង្គកាយមួយចំនួនគឺវាអាចផលិតជាថ្នាំអង់ទីប៊ីយោទិកនឹងបាទនៅក្នុងវិស័យឧស្សាហកម្មផលិតស្បៀងអាហារវិញក្នុងវិស័យឧស្សាហកម្មស្បៀងអាហារនៅវិទ្យាសាស្ត្រប្រើប្រាស់វិស្វកម្មសេនតិកគឺដើម្បីផលិតអាហារឬក៏ផលិតស្រាជាដើមឧទាហរណ៍អង់ស៊ីមបង្រួមគឺជាអង់ស៊ីមដែលមានអំពើទៅលើការកាត់បាត់ ADN ជាអង្កត់តូចៗនេះគឺលក្ខណៈសម្គាល់យើងអង់ស៊ីមបង្រួមយើងមានអង់ស៊ីមបង្រួមយើងមានអង់ស៊ីមភ្ជាប់គឺជាអង់ស៊ីមដែលមានអំពើទៅលើការភ្ជាប់ចង្វាក់ ADN ដែលបានពីការដែលបានកាត់ដល់អង់ស៊ីមបង្រួមឲ្យជាប់គ្នាឡើងវិញអានេះចំពោះការកាត់តនៅក្នុងការកាត់ត DNA ហ្នឹងគឺយើងប្រើអង់ស៊ីមបាទដែលមានអង់ស៊ីមសំខាន់ពីរគឺអង់ស៊ីមបង្រួមនិងអង់ស៊ីមភ្ជាប់បាទចំណុចទី3ហ្នឹងគឺជាការប្រៀបធៀបសំដៅរបៀបនៃការផលិតអរម៉ូនអង់ស៊ីលីនដោយប្រើវិស្វកម្មស៊ីនេទិកជំហានទី1គឺយើងកាត់ DNA របស់មនុស្សដោយអង់ស៊ីមសំស្របមួយហើយតទៅមួយយើងដក DNA បាក់តេរីហើយកាត់វាដោយអង់ស៊ីមដូចគ្នាដែរតទៅមួយយើងបញ្ចូល DNA របស់មនុស្សនោះទៅក្នុង DNA របស់ប្រូតេអ៊ីនអស់សំដៅរបស់បាក់តេរីគឺយើងភ្ជាប់គ្នាហើយបាក់តេរីគឺបន្ទាប់ពីយើងបញ្ចូលទៅបាក់តេរីវិញហើយបាក់តេរីបង្កើតចំនួនលឿនណាស់បាទធ្វើឲ្យសែននៅក្នុងបាក់តេរីនឹងកើនឡើងចំនួននឹងដែរជាងហៅថាឬក៏វាហៅថា clone នឹងហើយសែននីមួយៗគឺអាចសំយោគប្រូតេអ៊ីនអង់ស៊ីលីនបានអញ្ចឹងវាមានអាសែនដែលសំយោគប្រូតេអ៊ីនអង់ស៊ីលីននឹងអញ្ចឹងនៅពេលដែលវាសំយោគប្រូតេអ៊ីនអង់ស៊ីលីននឹងបានហើយយើងញែកប្រូតេអ៊ីនអង់ស៊ីលីននឹងហើយយើងយកប្រូតេអ៊ីនអង់ស៊ីលីននឹងយកទៅប្រើប្រាស់បាទបាក់តេរីនឹងយើងចោលចឹងទៅបាទទី4គឺសារធាតុគីមីដែលផលិតតាមបច្ចេកវិទ្យាជីវៈនឹងមានដូចជានៅក្នុងវិស័យសុខាភិបាលយើងមានអង់ស៊ីលីនអង់ទីពីរ៉ុងអង់ទីលើគីនអង់ទីប៊ីយោទិកនិងវ៉ាក់សាំងជាដើមនៅក្នុងកសិកម្មនិងឧស្សាហកម្មមានថ្នាំសម្រាប់សត្វល្អិតអរម៉ូនលូតលាស់អរម៉ូនដែលជួយឲ្យរុក្ខជាតិលូតលាស់លឿននិងមានផ្លែផ្កាអីនឹងជាដើមអានឹងគឺសតេលិតផលនៃបច្ចេកទេសការផលិតបានតាមរយៈបច្ចេកវិទ្យាជីវៈនឹងឯងបាទមេរៀននឹងគឺសូមជាប់តំណេះចុះបើ